បានទៀតមានទេមានទៀតមានទេហ្នឹងដល់ពូទៀតកូនហ្នឹងហ្វែនណាគាត់មកបានលក់អើយតែនឹងហើយនៅនឹងឈិតអូនៅនឹងអូចាឥឡអីចូលផេបវិញខ្ចប់ហ្នឹង delivery បានអាហ្នឹងគាត់ចង់ delivery ដឹកជូនញ៉ាំໃຜ4ម៉ោងតែអានេះក៏ delivery ដែរឆាននេះគេកូនជាគេឲ្យគាត់នេះយើងនិយាយគាត់ថាបើសិនជាមកយកគាត់យក20ប្រអងមកយកលេខគេបង20 20ដឹកជញ្ជូនម្ដងយក20ពុកបានអាចបិទជញ្ជូនបានណាខ្លួនខ្សែដាក់គេខ្លួនខ្សែដាក់ក្នុងពេញហ្មងយកច្រើនមិនអូខេអូនដឹកជញ្ជូនទៅឲ្យបងខាត់ក្រុងមកបងញ៉ាំម្ដងសេដឹកណាស់តែងនឹងយ៉ាអាយដលយើងចូលមើលព្រាមហ្មងតែបិទងអូខេខំផឹកមិញជួយបែកដងអីណាខំផឹកញ៉ាំរបស់ញ៉ាំអោហ្មងតែថៃតែកាហ្វេជាតិកាហ្វេឡាកូចាមានលុយណាទិញច្រើនហើយធ្វើមិនទៅបើដឹកជញ្ជូនលុះពី20កប៉ុងឡើងទៅគេអើគាត់ទៅគ្នាទិញយកម្នាក់ពី3កប៉ុងគ្រប់ហ្នឹងព្រោះគ្នាមកហើយចង់នេះម្នាក់គេយកឡើង20ដុល្លារវិញហ្នឹងដុល្លារតែម្នាក់គេញ៉ាំ20ដុល្លារបើនេះគេដាក់ទឹកទូទឹកកកឆ្ងាញ់មែនតើតែឡៃប្រាប់បងបន្តិចមើលកុងតឺន័របើ3នេះនៅម្ដុំណាមើលនេះជួយចាប់អត់ទិញខ្ញុំក្តាត់តឡាន់នៅនឹងឡើយហ្នឹងចាស់កុងតឺន័រថ្មីនេះគឺមានទីតាំងនៅតាមបណ្ដោយផ្លូវសម្ដេចជាសៀមនៅចិត្តវត្តសម្រាប់អណ្ដែតនៅចិត្តពោះស្តុកសម្រងដាច់មួយស្តុកធូរមួយស្តុកមកពីខាងនោះមកពីស្តុកផ្លាមកមកចិត្តផ្លាដល់ស្តុកវត្តសម្រងដែរយើងមកត្រង់មួយទៀតមានស្តុកមួយទៀតមានវិញមកខាងឆ្វេងដៃមកត្រង់ចុងក្រាសាំងសុភមេទីហៀងអសេដ្ឋានច្បាស់គាត់ជួយចូលក្នុងពេកតែនេះទៅគឺយើងមានអសេដ្ឋានហ្នឹង
លួមិនអានេះអើយមរៀងរៀងកលាគុតអមរៀងគុតអានេះរៀងគុតអានេះពីរៀងនេះមរៀងកលាអានេះមរៀងកលាអានេះមានប្រភេទអីគេអានេះគេគាត់ដាក់ទឹកញ៉ោបុរាណវាសបុរាណទាំងអស់អានេះមរៀងមរៀងនេះអានេះមរៀងមរៀងអានេះវាពីរៀងអានេះមរៀងកលាអាចជាប្រភេទវិញចប់ទៅគ្រប់ខេត្តក្រុងក៏ឲ្យតែមានតកឆ្នាំគ្រប់ទីកន្លែងសុំប្រកបអរគុណអរគុណហើយមានអ្នកណាគេយកមិញហ្វេនហ្វេនណាបានមកជួយគ្រប់គ្រងឆៃគួយទាំងនឹងខ្លះនៅស្ថានភាពគំនិតស្វែងខ្ញុំអាចដល់ជើងឲ្យស្ដាប់ពីបងពីបាត់ចុះមកចោលចាក់មកទៅទៅមកសានឹងយកហូបពេតហ្មងពេតខ្ញុំឡើងអត់ថៃឡើងមកសាយហើយពេតមកមកមកនេះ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 មកឈរនេះឆាប់មកវិញឈរណាស់ហើយតាមការមកកែមើលមើលគុំកែមើលទីទីកែវនេះទីគេបាត់ទីទីមកមកឈរនេះមកកែតែ 6,000 តាមកដកលុយឲ្យហើយអាច្បាស់ណាស់ណោសត្វតែសត្វតែមេមេខាងខាងឯងខាងនេះតាមែនរុក្ខជាតិណាអរគុណអូនដែលបានប្រាប់អរគុណបងខ្ញុំជួយគ្រប់គ្រងផងណាអូយនេះតែមកខាងឲ្យស្ងៀមដាក់ឲ្យតែគាត់ទៅទៅយ៉ាងនេះមានអ្នកទិញទេមានអ្នកទិញអូនបើអត់មានអ្នកទិញធ្វើមិនដឹងធ្វើមិនទៅចាំមកពេញណាសម្ញាំណាពីម្នាក់មកយកម្នាក់4545អានេះតែយកទៅញ៉ាំជាភេសជ្ជៈដូចគោលការណ៍អីបានតាអូនពួកអីទៅទុំតើអើយណៃតើតែចောက်ទៅហើយៗៗទៅបងមិនហូមសំណាតាមមានតែខ្ញុំបងធ្វើម៉េចទៅបើអានឹងអូធ្លាក់លុយធ្លាក់លុយធ្លាក់កាក់ធ្លាក់លុយធ្លាក់កាក់ហើយអស់ប៉ុន្មាន20មានផងណាអូ20អស់ហ្មងបងយកមរៀមរៀនេះ20 រៀលអូនបាទនេះមករៀកកលាមករៀកកលាហើយអានេះមិត្តអមរៀដូចគ្នានេះបាទនេះជាចេះវាមានគ្រប់រសជាតិវាមានដល់រសជាតិហ្នឹងវាគ្រប់រសជាតិគ្រាន់តែដាក់តកចាក់ឆៅគួយពីលើញ៉ាំហើយឆ្ងាញ់មែនទែនដាក់លេខទូរស័ព្ទម្នាក់នោះផងខ្ញុំអត់ស្គាល់ផងចែអូទៅពីណាមកយកមិញហូបសាច់ខ្មោចខ្មោចសុំទៅធ្វើខ្លួនបន្តិចសិនហ្នឹងហើយណាមែន13,000 មកលឿននិយាយលេង10,000អានេះកៅតូចឯង5,500 6,500 12,000ឯងមកជួយវាយឲ្យតិញហ្មងវាយតិញហ្មង
12000មកគេហ្វ្រីមែនម៉ែដាក់មកគិតលុយប្រយអើយក៏នេះត្រាវឬជាត្រាវត្រាវណាណាគេជិតញ៉ាំត្រាវខ្លះចាំមកញ៉ាំត្រាវទាំងអស់គ្នានៅទាំងនេះណាងល់លឿនឡើងមកចុះលេងមែនតើអីតែលេងលេងលេងជួយជួយហិបរាប់ទៅដល់សួនមែនមកតុំវាយផ្ទាំងជួសួរមើលមកអីគេហួបឲ្យតែមើលផ្ទាំងស្កោបដាក់ខ្លួនទៅបាទវិញជិះត្រាយហ្នឹងមើលមើលដែរសក់ស្រូវអរគុណបើនឹងដាក់បាល់តស្ទាក់តែញ៉ីតស្ទាក់វាយឲ្យតែញ៉ីបងដាក់កាត់ឈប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 ់តែមួយសិនដល់ស្ទាក់ដល់ចាំស្ទាក់មួយខ្ញុំចង់ស្គាល់ទេខ្ញុំចូលចិត្តអរគុណអូនចូលចិត្តពីមកគាំទ្រផងណាបើអើយនិយាយទៅណាមិនដែលត្រង់មាត់ផងរសជាតិសក់ស្រូវរសជាតិអកាហ្វេរសជាតិកូកូរសជាតិដើមហើយដល់ប៉ុណ្ណឹងរសជាតិថៃទៀតរសជាតិតៃវ៉ាន់ខារ៉ាមែលបាត់តៃវ៉ាន់ណាហើយនឹង20អស់ប៉ុន្មានរសជាតិត្រាវ20អស់ប៉ុន្មានរសជាតិត្រាវមានកៅតូចកៅធំតម្លៃដូចគ្នាកៅតូច55 កៅ56ខ្ញុំចាំអត់កៅទេខ្ញុំលេតខ្ចប់អត់មានខ្ចប់ខ្ចប់បានទៅយូរទៅខាតយូរទៅនេះអាពួកអញ្ចឹងអត់មានទេអានោះមានតែ3រសជាតិទេមានតែបៃតងតែថៃរសជាតិដើមជាតិជាតិទឹកខ្មុំតែប៉ែណានៅប្រាប់ទេមកនេះខ្ញុំស្គាល់អាយដលអាយដលមាន3រសជាតិអានេះរសជាតិអីគេចាតែថៃយករសជាតិដើមនេះនេះមាន3រសជាតិណាជឿនេះរសជាតិគេហៅថាជារសជាតិដើមដែលជារសជាតិទឹកខ្មុំអានេះយើងគ្រាន់យកទៅដល់គេយើងកោះមកយើងដាក់ជ្រៅគួយមកហើយយើងញ៉ាំទៅអូខេនេះរសជាតិតែបៃតងសម្រាប់អ្នកជួយតែបៃតងគ្រឿងធីនេះយើងមាននេះមើលនេះណាការពារតែងតែអ្នកលក់យកទៅច្រឡំអីអាចតវ៉ាបាននេះគ្រឿងធី
ันนี้รู้ชีตไทยฉาไทยเนี่ยซอนี่นี่สลักไตกระห้องอ่ะไตกระห้องมันนั่งมีใบนั่งมากระป้องตรงแต่ปีดอลลาร์เต้ยดอกเตี้ยยังไอคลาสเซ่ตกยังบานนะอันนี้ยังอาจจะตัดตามสลาเรียนบ้านยังบ้านก้อนมันยามมองให้ยูมินซาจะหัวด้วยทงทงเดี๋ยวเติมมาตัดอ่างนั่งเอาไปเดี๋ยวสเปซิฟิกเป็นอ๋อชิงเก้คือหูเชียดเวียคือจะหัวด้วยทงทงชิงเก้อันนั้นนะจะหัวด้วยมาขอทงทงเยอะเบอร์อันนี้กับช่างได้บ้านมุกพักก็จะหัวไปตุ้ยตุ้ยสู่ตะปีดักเล็บดักเล็บมองใบตะปีกับบ้านได้สิเล็บมองว่ามันเป็นของบ้านเนี่ยสับตอนฮัลโหลเออโอเคอังไลอ่องถ้าตัดแล้วที่ปอแฝร้อยอักไปเอ็นยูไปเอ็นยูไปนั่งซึ่งสามารถไปตรงนี
អឺហ៎ហួយហួយអូហួយអង្ការៈស្នេហ៍នឹងអីជើងចង់សំណពអីដែរសូមជម្រាបសួរបងប្អូនជម្រាបមិត្តរីចាជម្រាបលាចាសូមជម្រាបលាចាបាត់មិញផាន់ដាស្មៃសូមមិនបាត់បានទេចែបាត់ខ្ញុំមួយម៉ៅអង្ការៈស្នេហ៍អូខេបងជាមែនចាំមកអូវងមិញខ្លាចគ្នាលោកគ្នាតែខ្លួនស្នេហ៍នោះអូគ្នាហ្នឹងហ៎ហ៎ខ្ញុំផែនណាអីចាក់ដងចាដាក់មើលមកនេះ93 93ហ៎ឈៀងសល់អេ200មកមើលឈៀងណា100ហ៎101ចាអត់ណាលុយឆៃខ្លួនអរ៉ែជិះលីងមកខ្ញុំធ្វើកាយវិការអារុកតើមានខំពុលវិញអារុកអារុកបុនដាចិនត្រេត្រអូចង់ជិះត្រូអូយអាយដលចង់នៅជិះជិះបែនងថ្មីមួយដូចជិះបងធ្វើឲ្យអូនបងធ្វើអើយអូនសុំឈប់អូនគាត់មើលមកនេះអូនមីក្រូនស្រែមកយើងបងអត់អូនមកទីមិនទាំងទីខែណាតែនេះគ្រាវម្ដងម្ដងហើយដឹងទេអត់ទេយេយើងស្គាល់ត្រង់ណែនេះយើងមកទៅមិនក្រុងជាកោះព្រោះជាងអាមីអូនហ្ឡូម៉ែមីកូនណាហ្ឡូហ្ឡូមកមានទឹកណែមកស្មីណែអត់ណែអានេះអើយអត់មានទេអូនបងគួយអូនមកមកដល់កោកក្រោយអាហ្នឹងកោកកោកវាលូអើយអូនចង់ឈប់ម្ដងម្ដងទៅដឹងតែញៀមស្ងៀមទុំណែញញញញមទៅមិនមិនក្រុងចង់និយាយថាអាហ្នឹងជ្រៀងទៅវាដូចកោកជ្រៀងកោកទៅក្រុងដូចជ្រៀងស្អីចង់ជ្រាបបងជ្រៀងមកញៀមញៀមធ្វើកាយវិការញុំគេនឹងស្ទើរស្ទើរទៅហើយអកលោកខ្ញុំអើយទោះមិនវិញគេបានចង់ទៅគេគួរគេគុំទេឡាគេធ្វើមិនបានគេក៏ចោលខ្ញុំហើយអញ្ចឹងលោកបាទឡាយឲ្យបានមើលឲ្យបាន200នេះខ្ញុំព្រមតែលាក់លីអូឲ្យមើលអូនទៅបោះតាអេឡូឡូតាហើយគេសស្លាប់ខ្លួនហើយចូលទូហើយដេញហងបាច់ចុះហងបាច់ខ្ញុំមានតែប្រអប់មកបើខំទៅជួយខមមិនខ្មែរមែនណាអូនខ្ញុំខ្វែងកម្មយើងខ្មែរខ្មែរយើងក្រុមគាំទ្រអសខ្មែរតែយើងខ្មែរផងត្រង់តាខ្មែរតាញ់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 បងឡៃលូអីអូនបងលូឆៃគួយណែមកនេះគូជាតិមកប្រមុខចង់ខោស្អាតអាឡើងជុំលើវិនិកាម្ដងនេះវេទិកាខាងនេះប្រម៉ូសិនឆៅគួយមក Hello Hello ប្រម៉ូសិនទៀតទុំទុំលក់សោះជិះប្រម៉ូសិនមានណាសាដៃយំមិញហ៎
យ៉ាយ៉ាយ៉ាម៉ូសិន5ថ្ងៃណោះនេះចង់ពាក់សាដាយ Idol ឯនេះមាន3000 Idol ឡើងអត់តោះតោះស្រីឡើងអត់តោះឡើង brand ឆៅគួយឯតោះស្រីទិញមកកើថែមខ្សែដៃមួយដល់ថ្ងៃទី10ហើយហើយហើយណៃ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 បានជួបគ្នាដោយចៃដន្យតយតនមានចិត្តក្លាហានគេក៏គេសុំឈ្មោះគេសុំស្គាល់ឈ្មោះកាយានមិនបានទេបងថយទេសំដីរៀបសារទន់ភ្លន់គុំចង់សំស្នេហ៍តាមផ្លូវពីស្រែកខ្មាំងគេអីលើពីពេលឆ្លើយថាមិនបានខោខោបោះជិញមកថ្មីខ្សែដៃជិញជៀនអផាយហើយថែមមកសក់ហើយឡាយឆំឆាយសងឆ្លៃធ្នងប្រសិនមកចិត្តមិនស្មងមានស្នេហាច្រើនលបលោបាស្រីហ៊ានប្រថុយដោច្បាស់ជូតទឹកភ្នែកមិនខានស្ដាយភ្នែកទាំងគូសម្លឹងមករកស្រីមិនបានតែថ្លៃរកគេផ្សេងវិញទៅលេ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 មិនស្នេហ៍ប្រសក់ហើយឡាយសំងចាញ់ឲ្យឆ្ងាយនៅធ្វើមកក្រាមមិនថយណែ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 មិនចេញទេប្រយ័ត្នសយតែមិនហ៊ានមិនដាយខ្លាចជួបប្រមានចិត្តស្នេហ៍មិនស្មោះណែណែអាយណែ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 អាយណែអូគេមកអេកពួកយើងជាងគេងាកខ្វាច់លើជាមានជ្រៀងផងអូនម៉ែបងប្អូនត្រូវការជាទិញខែគួយផងរកាទេហូត្រង់កំហឹមសឹកជួយទឹកភ្នែកអូនថ្ងៃបាត់យូអត់មានតែណែបងនៅនឹងតែអូននៅលើពពកអីនេះបងឡើងមកយ៉ាតាំងយូស្នេហាប្រាថ្នាជុំតែប្របងអូនមានបងនោះស្នើស្នងមិនអើយរបត់សូមអើយតាំងយូជាប់គូជារៀងរហូតទោះបីរបូតមិនអាចលូតលាយបានឡើយកាន់បណ្ដាបងបងបណ្ដាកាន់ដៃទៅស្រីថ្លៃស្នេហារៀងស្មីចិត្តាអីបងបងហើយគុំចោលនួនល្អងសុំស្នងគុំបីផោផូតអូយរត់ជើងមកពីដើមតោះគេវាយវាយខារ៉ាអូខេឆ្លងឆ្លើយមកអឺបាត់ឥឡូវផ្លែកមេផ្លែកត្រង់ណាបងបើតាំងពីកាលសំងទីអីចេះសាច់អីនឹងអឺអាទៀវមកដល់ហើយវិញអីព្រៀងនាងស្ដាញ់យាងដឹងអសូរីអូតែលាក់តង់មកនេះយកដបនេះអូ
លុយដបមកទៅជ្រៀងផងធ្វើឆៅគួយផងនេះជ្រៀងផងលក់ផងមានអីមិនល្អលក់ដាច់អត់ចាយលក់ដាច់តើតែម៉ោង4មិនមានភ្ញៀវច្រើនព្រោះនៅលក់ដាច់ទៅមួយនេះមួយដូចគេរាប់ចឹងតែនេះអង្គុយកាត់បញ្ជីលុយរហូតគេនេះ Hello Hello it's meតែមីមេអូនបាំងតាំងយូសំកុំកាន់គូប្រយ័ត្នបាក់ទងច្រមុះណាបងបាក់តាណាអូនអងវាយគ្នាមួយបងដឹងពីណាបាក់មុនមកសាមិនដឹងមិនសាមិនដឹងមិនធ្វើមិនហ៎បងធ្លាប់បាក់ហ្មងមិនជួយការពារយ៉ាងហ្នឹងអរទេអត់ទេនិយាយថាអូគាត់តែជ្រៀងបាក់ខ្ទង់ច្រមុះមែនអូនអូនទៅធ្វើនារាក៏អត់ជើខ្លួនឯងមែនអូននេះមកប្រែដូចទេបានខ្លួនមើលជានេះតរួហើយយ៉ាងរួហើយរួហើយយ៉ាងជើងបាត់អីនេះហេមិនដឹងមិនយល់ទូទៅមិនដឹងមិនយល់តើតើសុំតែមិនស្រងយល់ញឹមថ្ងៃនេះក្រៀមក្រំអស់សុំខឹងតែកាហ្វេរបស់ក្រឡាក់ហូរលំសានក្លោបសាតែកំស្រោដល់តើលើបេងដងគ្រៀលសំមកក្នុងចាំជីវិតបងមិនក្រៃរអាយចិត្តគេបំផុនយើងត្រូវបាយអូនអូនមិនខឹងមិនស្អប់បងខាងទាំងអរគុណតូចតន់គ្រប់គ្រាបាត់ទៀតខ្លួននៅក្បែរអូនគ្រប់ពេលនេះទោះបីជាវេលាមួយដល់ក្រោយអូនមិនខឹងមិនស្អប់បងអូននឹងថែខ្លួនស្ងាត់ស្នើថ្លាថ្លៃអូសៅរីបគំដោលោកស្ដាយបាយមកភ្លេងងារមកវិញស្ពេត្រូពេញមកគុំនំឡៃសុំរកជីវិតអូនឲ្យសុំហើយអត់មេកអាប់ចឹងមកមិនដឹងស្មានយ៉ាងឈឺមួយអីបងសុំបានដឹងអូនលក់អីហ្នឹងអ្នកលក់មែនចាអ្នកលក់មិនមែនបាក់ទេជ្រៀងទៅឌូណាអូនអរគុណបងប្រយ័ត្នប៉ះខ្ទង់ច្រមុះអូសេរីអូនអរគុណច្រើនដាក់មួយដាក់បាត់អូនទៅហើយមួយបាត់អូនទៅហើយអូនទៅអូអូនទៅហើយជ្រៀងដបងថាម៉េចបានយើងថាបងអូនបានចម្រុះជាងនឹងអស់បាត់ឯងដឹងថាបងអូនចិត្តអូនក៏ដឹងបងអូនស្រឡាញ់បងចង់អើយអូនចាចេញពីជីវិតបងថ្ងៃក្រោយហើយអូនមិនលឺបងកុំខឹងព្រោះអូនទៅហើយបើសួរមិនលឺអូនឆ្លើយបងកុំស្ដាយក្រោយពេលបាត់អូនទៅអូនទៅហើយទៅហើយអូនមិននៅឲ្យបងជិតអញមុខទេសង្ឃឹមថាបងមើលថា
ស្រីម្នាក់នេះទៅហើយតែគ្រាចុងក្រោយចង់សុំអង្គជួយទុំបេះដូងមួយនិញផងអត់បានបានបានអើយរកខ្វាំងបានលុយជូនដល់បងមស្ចាស់សំណុំបងពីរនោះគឺបងឧស្សាហ៍ពីប្រូណាមកសម្លាញ់មានឯងដឹងគាត់ចង់ទៅណាទៅទៅចង់ទៅក៏ទៅខ្ញុំចង់ទៅវិញអើយយកបានឡូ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 ពីពងលោកនេះបងខសំខាន់មានចិត្តខាងដើមយើងអស្ចារ្យអើធ្វើបានត្រឹមតែមួយឆើពេលនេះបងចាប់ដើមរោរោពីងឆ្លួងប្រកែកអត់តែបងវៃតាមមិនចុះមិនវៃមិនបានដូចចិត្តចាំមកកាសានតាអត់ទៅទីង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 ទីចង់ទៅក៏ទៅទៅបើមកចង់ទៅក៏ទៅទៅបើសិននៅក្បែរអូនបងគ្មានក្តីសុខទៅរកនំដែរបងប្រាថ្នារកអ្នកណាដែរមានគ្រប់សុខអើយបងពេញចិត្តបើចង់ទៅក៏ទៅទៅបើបងចង់ទៅក៏ទៅទៅមិនត្រូវការឲ្យបងអានឹងទេថ្លៃធ្វើតាមបេះដូងខ្លួនឯងចង់អូនមិនខ្វល់ខាងតែណាថ្លៃសំខាន់ឲ្យតែបងសប្បាយចិត្តអូនសុខចិត្តឈឺចាប់អូនឆាប់គួយមកកៅព្រៃរបស់ព្រៃឥឡូវឈៀងរហូតមានអាតែងហ្នឹងបាត់អត់ដឹងកៅជារបស់បាត់អត់ដឹងអ្ហ៎អូខេជុំចាស់សនុំពូចិននៅតែនឹកនៅតែគិតនៅតែនឹកនៅតែគិតគិតដល់បងគូចាប់ផ្ដើមរោគិតនៅតែគិតនៅចាំយើងបែកគ្នាយូរហើយបងងាយបងបែករហូតមិនអាចជួយបានត្រឹមនឹកអារម្មណ៍នេះនេះយ៉ាងជាយ៉ាងជាយ៉ាងតែត้องการคนที่เคยรักกันเมื่อหายไปเรื่องที่ผ่านมาคือแม้นความคิดของตัวเองคนไทยเธอร้องไห้แต่คนเดียวไอ้โหดร้ชองอ้ายเอียนตบชองอ้ายเรื่อยๆตรอชองอ้ายต้องตรอลงเมืองวายหาจีเย็นตรงนี้มาเธอรักตา
ថតគាត់មួយឲ្យគាត់កាន់ណាជួយថតសុំថតឲ្យផេនដាជួយថតអូខេយ៉ាថៃរ៉ារ៉ាទោះជាប់ជាថៃធ្វើរកកាន់មិនដឹងបើសិនអូនឆោត្រង់នេះចូលហៅបងណាបងសុំឡើយតើអាចវិលមកវិញវិញទេហើយរតនាសុំធ្វើនេះទី3ចាទឹកភ្នែកអូនហោអង្វរកំពូស្នៃអូនសុំរស់ក្បែរមើលថែទាំបេះដូងទោះបងមានថ្មីចិនស្រីមិនសើមកអូនទៅហោអូនសុំធ្វើនាងទី3បាននៅក្បែរបងបេះដងស្បាយមួយគ្រាទាំងថាពុំងាគ្មានទេចិនប្រណីតែស្រីសូត្រមសងងំធ្វើទាសីបំរើប្រងដែរមិនស្មោះបោះបងស្រីស្រវាអ្នកសេតាំងផ្នែកអូនស្រងលីជាមួយតាំងភ្លៀងគឺជាសំនៀងខ្លត់សាស្រមកលុនទូរៀមរើព្រេងក៏ស្នេហាយើងដល់ដល់ផ្លូវបាយទាំងអស់ទាំងភ្នែកអូនស្រីព្រេងក៏ពុស្នេហាពុយើងដល់ដល់ផ្លូវបាយអូនធ្ងោអូនស្រីសុំចែកស្នេហាមកពីបងវិញអូនមិនទៀបកាយដល់ខ្លួនចោលរូបមិនស្គាល់តែម្នាក់មួយជីវិតទោះបីជាចប់មិនគិតអូនសុំសុំខ្លួនជាងយ៉ាងពីរបីមិនគិតទាំងនេះខ្ញុំចិត្តឡើយឲ្យតែបានអ្នកបែបបងជារីរហូតប៉ៅនេះមកបដើបដើមីនាងព្រមរាប់ណោប៉ែនឹងគេមិនទិញជនជាតិកូរ៉េក៏ចូលចិត្តឆៃគួយដែរណាងើបឈរតិចអត់ទេអត់ធំតាមកដល់ដែរចឹងងើបឈរតែអត់ទេធ្វើអង្គុយថតអាចជួយអូយ៉ានេះជួយជូតទេជូតកៅទេមីក្រូនឹង123រៀលហេឡូបាទណែបាយបាយ